ແລະສະດັບຈິດຕີເມດໄຕບາສົມສະພາກົມບໍການຈັດນາໂປຣເຄເອັດອະພິສາຍຸຈິດໃຫ້ບາສົມເລັກໃນອັດຖະບັດສອງບາກໄຄໄຄຈຳນວນ 3 បាទតែជគុណមួយព្រះអង្គបានសុគតបាត់ទៅហើយបាទគួរឲ្យសោកស្ដាយបាទតាមមូលហេតុអីទៅបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2មនុស្សស្រីដែលមានសំណាងបំផុតស្ងាត់ស្ងាត់លោកដួងឆាយបបួលកូនកូនយកនំខួបមកចប្រាយម៉ៃលីបានសម្រេចបាត់ពិសេសមានកាដូដ៏មានតម្លៃជូនវ៉ាវបាទប្រិមត្តបានទស្សនាក្នុងរូបថតហើយគឺលោកដួងឆាយហើយនិងអនាគតភរិយាគឺប្អូនស្រីម៉ៃលីឃើញថាឥឡូវនេះបានកូនកូនបានធ្វើកាដូ ថ្ងៃខួបកំណើតបានសម្រេចបាទតើកាដូអីទៅបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី3មិនស្រួលនោះទេតម្រាំតែបានរៀងស្អាតប៉ុណ្ណឹងកញ្ញារិសូសាណាតស៊ូខ្លាំងណាស់ពេលដើរលេងម្ដងម្ដងមិនហ៊ានទេបាទមិនហ៊ានអីទៅបាទប្រិមត្តបានស្គាល់ហើយតារាចម្រៀងស្រីវ័យក្មេងល្បីឈ្មោះហើយក៏ជាម្ចាស់ពានរង្វាន់ The Voice កាន់តែឥឡូវនេះកំពុងតែទទួលបានការកោតសរសើរទាំងសម្រស់ទាំងសមត្ថភាពសម្លេងក៏ពីរោះបាទបាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៃអត្ថបទទាំងបីនេះដោយតទៅសូមចូលរួមរំលែកទុកផងលោកបងសូមឲ្យវិញ្ញាណក្ខន្ធលោកបងបានទៅកាន់សុគតិភពកាលពីពេលថ្មីៗនេះបើយោងតាមគណនី Facebook មួយមានឈ្មោះថាវត្តធម្មវិបស្សនារាមហើយវត្តតាភេមបានចេញរៀបរាប់យ៉ាងដូចនេះថា ព្រះចៅអធិការវត្តធម្មវិបស្សនារាមហើយវត្តតាភេមព្រមទាំងព្រះសង្ឃសិលវ័នសិលវតីលោកអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទគ្រប់រូបសូមប្រគេនដឹកជូនដំណឹងព្រះអង្គចនសិថាជាព្រះមន្ត្រីសង្ឃនិងជាព្រះនាយករួមពុទ្ធសាសនិកបឋមសិក្សាវត្តធម្មវិបស្សនារាមបានសុគតហើយក្រុមគ្រួសារយកទៅធ្វើបុណ្យនៅឯស្រុកសូមចូលរួមរំលែកទុកផងលោកបង សូមប្រឡឹកវិញ្ញាណក្ខន្ធលោកបងបានសុគតិភពកំបីគ្លៀងគ្លាលាយយ៉ាងណាមិញក៏សូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំនិងអរឡោះឡាយបំផុតជូនចំពោះក្រុមគ្រួសារនៃសពដែលបានឆ្លាប់បាត់បង់ជីវិតផងដែរបាទប្រិមិត្តនេះគឺតកតឹងនឹងបដិជ្ជគុណមួយព្រះអង្គបានសុគតបាទទទួលមរណកាលទៅអត់មានការបញ្ជាក់ថាលោកបាន បដិជ្ជគុណសុគតដោយសារមូលហេតុអីនោះទេបាទចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតមនុស្សស្រីដែលមានសំណាងបំផុតស្ងាត់ស្ងាត់លោកដួងឆាយបបួលកូនកូនយកនំខួបមកសុប្រាយម៉ៃលីបានសម្រេចពិសេសមានកាដូដ៏មានតម្លៃទៀតគួររំលឹកបន្តិចផងដែរថាលោកដួងឆាយគឺជាអ្នកជំនួញដ៏ល្បីម្នាក់ ដែលពុកម៉ែបងប្អូនមិនតិចណាស់នោះទេបាទជាស្គាល់ចាក់ជាមិនខានហើយក៏ឡងទៅលោកធ្លាប់ចេញចូលទៅក្រៅប្រទេសតកតងនឹងមុខចំនួន របស់ខ្លួនតាមទៀតផងលោកដួងឆាយនិងអតីតភរិយាកូនសរុបមានចំនួន3នាក់ប្រុស2នាក់និងស្រី1នាក់ហើយកូនប្រុសច្បងកំពុងតែមានជំងឺមានឈ្មោះថាដួងកឹមវិសាលហៅឌុបកូនប្រុសកណ្ដាលឈ្មោះថាដួងម៉ាណាវិចហៅឌុបប៊ីនិងកូនស្រីពៅហៅដួងរជនីគុជហៅអូនផែល ក្រោយឡើងលះគ្នាជាមួយអ្នកនាងដេតម៉ាលីណាលោកដួងឆាយសម្រេចចិត្តចូលរួមជាប់ពាក្យជាផ្លូវការជាមួយនារីដ៏ស្រស់ស្អាតមួយរូបមានវ័យត្រឹមតែ 18 ឆ្នាំប៉ុណ្ណោះគឺកញ្ញាហមៃលីហើយស្រីពៅថែមទាំងមានរូបរាងមុខមាត់ញញឹមស្រស់ស្អាតខ្លាំងណាស់កាលពីថ្ងៃទី 22 ខែមិនិនាឆ្នាំ 2022 កន្លងទៅហើយក៏បានធ្វើឲ្យគ្រប់គ្នាផ្ទុះការចាប់អារម្មណ៍ខ្លាំងផងដែរ ចាប់តាំងពីថ្ងៃនោះមកមៃលីនិងដួងឆាយតែងតែបង្ហាញភាពស្និទ្ធស្នាលនិងផ្អែមល្ហែមដាក់គ្នាមិនដាច់ដាច់នោះឡើយពិសេសមៃលីបានយកចិត្តទុកដាក់មើលថែកូនកូននិងដួងឆាយយ៉ាងយកចិត្តទុកដាក់បំផុតឃើញហើយពិតជាកក់ក្ដៅនិងមានក្តីសុខណាស់ចំណែកឯម្សិលមិញនៅថ្ងៃទី 8 ខែមករាឆ្នាំ 2023
ព្រោះតែក្តីស្រឡាញ់និងពេញចិត្តមៃលីហើយក៏ចំថ្ងៃខួបកំណើតផងដែរនោះលោកដួងឆាយបបួលកូនកូនយកនំខួបកំណើតនិងកាដូមកសប្រាយមៃលីបានសម្រេចបាត់ពិសេសក្នុងកាដូជារបស់មានតម្លៃនិងថ្លៃណានោះគឺជានាឡិកាដាំទឹកដែលលោកដួងឆាយកម្មងមកពីបរទេសថែមទៀតផង ឃើញបែបនេះហើយគ្រប់គ្នាបានសម្ដែងអារម្មណ៍ចេញមកថាមនុស្សស្រីដែលមានសំណាងមើលហើយមានក្តីសោកណាស់គ្រួសាររីករាយព្រមទាំងមានពាក្យពេចន៍ជាច្រើនបានខមមិនរសើរនិងជូនពរដល់អ្នកទាំងពីរស្រឡាញ់គ្នាជារៀងរហូតផងដែរបាទប្រិមិត្តនេះគឺតាក់ទងនឹងលោកឆាយបានធ្វើខួបកំណើតស្ងាត់ស្ងាត់ដល់បាទគូដណ្ដឹងរបស់ខ្លួនបាទអ្វីដែលគាត់សម្គាល់គឺនៃលកាពេចន៍បានមានតម្លៃថ្លៃ អគុណប្រិមិត្តសម្រាប់ការតាមដានឬអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតមិនស្រួលនោះទេតម្រាំបានរៀងស្អាតប៉ុណ្ណឹងរិះសោសានាតស៊ូខ្លាំងណាស់ពេលដើរលេខម្ដងម្ដងមិនហ៊ានធ្វើរឿងមួយនេះកញ្ញារិះសោសានាគឺជាតារាចម្រៀងម្នាក់ដែលអាចច្រៀងបានទាំងបទភាសាអង់គ្លេសភាសាខ្មែរយ៉ាងពីរោះហើយសម្រាប់របស់នាងក៏ស្អាតថែមទៀតជាមួយនឹងរូបរាងដ៏ស្រឡូនសាច់សគួរជាទីគយគុណ ទូយ៉ាងណាតម្រាំតែទទួលបានរូបរាងដ៏ស្រឡូនបែបនេះអតីតបេក្ខនារីក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកដឹកវ៉ៃខាន់បូឌីរដូវកាលទី2រូបនេះបានតស៊ូខ្លាំងណាស់ជាមួយនឹងការហាត់ប្រាណតមអាហារដែលខ្លួនចូលចិត្តផងដែរជុំវិញរឿងរ៉ាវនេះកញ្ញារិះសោសានាធ្លាប់ចែករំលែកបទពិសោធន៍របស់ខ្លួនដូចនេះថា ពី53គីឡូរហូតដល់45គីឡូស្រអស់15គីឡូត្រឹមរយៈពេល3ខែគត់រូបភាពខាងឆ្វេងកាលនោះខ្ញុំ58គីឡូហើយខាងស្ដាំដែលជារូបបច្ចុប្បន្ន43គីឡូក្រាមនៅពីក្រោយការស្រកគីឡូនោះគឺមានការលំបាកច្រើនដោយត្រូវហាត់ប្រាណផងតមអាហារដែលខ្លួនចូលចិត្តផងត្រូវញ៉ាំបន្លែដំឡូងផ្អែម ដោយពេលខ្លះមួយថ្ងៃពេញខ្ញុំញ៉ាំតែផ្លែប៉ោមនិងទឹករត់ម៉ាស៊ីនផងវៃបុកផងតែទីជាលទ្ធផលដែលទទួលបានក្រោយការខិតខំប្រឹងប្រែងខ្ញុំធ្វើបានបងប្អូនទាំងអស់គ្នាក៏អាចធ្វើបានដើម្បីសុខភាពល្អនិងបង្កើនទំនុកចិត្តលើខ្លួនឯងបងប្អូនទាំងអស់គ្នាអាចតែចង់ឲ្យខ្ញុំចែករំលែកពីវិធីស្រកគីឡូរបស់ខ្ញុំខ្ញុំនឹងធ្វើវីដេអូចែករំលែកជាបន្តបន្ទាប់នៃការស្រកគីឡូនិងបទពិសោធន៍ក្នុងការតមអាហារនិងផ្សេង
ban bang ho ruk thot do bok khluon kompong tae hat pran hai ban riep rop tha ban su tha tomrom tae ban rieng ponang pi ba ot pi ba khom hat pran phong tom a ha dai khluon aing chou chat phong pe da leing mdam mdong mon hien nyam a ha tam chat doich ke tae ba su tha tou chat ot ot te ru khmien avai dai ban mok sru sru lai ba khmien ka tang chat ning ka to su khpu sokkhap rieng kai samkhan na chẳng complex hạt prán đâm bay sọc cái phía phong na và bà bình bật này cứ tạ tường nâng cả nhà rệt sâu sàn ná bàn chạy rùm lệch nư cả xâm rõ tùm ngôn rồi bọc luôn pi hà sọc prám bấy mốc đò xài prám bà cô áo chẳng ngào chất xá đài cả nhà rệt sâu sàn ná bà miên ca tăng chất tỏ xú rồi hốt đò tụ bàn đường xuel bà xa át bà cô áo chẳng ngào chất xá. Hãy subscribe cho kênh Miss.Rezozana để không bỏ lỡ những video hấp dẫn.